ាបៀសូវហីស្រាបៀអាលាយអាលុតផឹកស្រាបៀយើងខ្ញុំដឹងដាប់លោកដាក់ទៅដល់ថាសួរអេអានេះស្រាបៀនេះបែលលឺបាអេអាបាត់តែប៉ុណ្ណោះលោកដាក់ដឹកមានឱកាសឈ្នះរង្វាន់ស្រីស្អាតអាយុ18ដល់ថ្មីស្រឡាងចុះអាស្រាបៀនេះអីគេបែលឃើញហីអានេះវត្តបាវត្តហ្នឹងហើយពេលអាលោកដាក់ត្រូវភ្លាមខាងក្រុមហ៊ុនយើងខ្ញុំដឹករៀបការជូនហើយស្អែកឡើងសពនេះយកតែម្ដងយេស្រាបៀអត់ដល់ធ្នាក់នឹងផងហើយអាដឹកមានរង្វាន់ធំលុយ7300លានដុល្លារយេអើមកអញគោះផឹកមើលចុះអើអើបើថាអីបោកដែរអីបោកប៉ាគាត់អាដល់ត្រូវធ្ងន់ហើយអូនអើចុះអត់ត្រូវវត្តអញត្រូវវត្តអីបងអត់ដែរអូនអើបោកត្រូវវត្តបលានដុល្លារអូនអីអាណាអោវាអោវាខ្ញុំលឺបកគុកថាធ្វើគេអោវាបលានដុល្លារអោវាធ្វើមើលអូអាមិនទៀតអាណាងាប់ទៀតអើយអូដេកពួតតិចបាទថាអត់មានបណ្ណាងាប់ទេខ្ញុំលឺបកគុកថាត្រូវវត្តអីគេបលានដុល្លារអោវាធ្វើមើលអូលឺសូត្រូវវត្តអីគេអាគុកអើយអណៃលឺសូត្រូវវត្តត្រូវវត្តអីហ្នឹងអូអាបាទបងប្អូនអានេះអាខ្ញុំត្រូវវត្តពីស្រាបៀបាលានដុល្លារបងប្អូនអឺបងប្អូនអើយអាគុកត្រូវវត្តស្រាបៀមកលានដុល្លារអឺហើយស្រាបៀគេទៅដាក់ឋានៈហ្នឹងតិចក្រខ្លួនទៅអូអាបាទបងប្អូនអានេះអាស្រាបៀបាក់អាលានលុតបងប្អូនអេអោវានេះប្រគុកត្រូវវត្តមែននេះស្រាបៀស្អីគេដំណែលឺម៉ាក់អាលានលុតអោវាអឺហើយចោះសំដៅសំណាងមែនប្រគុកអើយប្រគុកអើអាឡូទេហៅគេបបាក់វត្តមកគុកអូអាបាទបងប្អូនអាប៉ុន្តែខ្ញុំទេហៅគេរួចហើយអូអាចឹងមិនថាបងប្អូនអើយវាស្នារបស់មនុស្សយើងមើលមិនឃើញទេអ្នកខ្លះថ្ងៃនឹងក្រស្អែកឡើងលហាមក៏មានដែរអឺពិតមែនហើយលបងអើយលុះ4ម៉ោងក្រោយមកអណ្ណលើពូសំថតមើលលើពូពូញ៉ាំមើលពូសំថតមើលពូសំថតមួយអើអាថតបានស្លាយអូនអើចង់យកអាឈុតនោះអោបានទេអូនអត់អីពួកអីពុំបាយពុំអីអើអាថតនោះយកខ្សែតាមដែរអូនអាខ្សែតាមទួរមកតាមវិសួរអូនអូអត់ទេលោកពូក្រុមហ៊ុនយើងខ្ញុំត្រូវការថតមុខអ្នកដែលឈ្នះរង្វាន់យកទៅបិទនៅបន្ទប់ទឹកលោកពូអើអាយចង់ខំថតរង្វាន់អីអាចោលបាញ់យកអមកកាមេរ៉ាយើងត្រៀមអ1 2 3អូបាទជម្រាបសួរលោកពូបាទឲ្យខ្ញុំមកពីក្រុមហ៊ុនស្រាបៀអាលីលោកពូអូបាទអូនហើយលឺសូកថាលោកពូត្រូវរង្វាន់ពីក្រុមហ៊ុនស្រាបៀអាលីលុតយើងខ្ញុំ1លានដុល្លារតើមែនដែរឬទេពូអឺអាដឹងហើយអូនអូបាទពិតជាសុបាយរីករាយជំនួសលោកពូខ្លាំងមែនទែនបាទហើយតើលុយដែលបាននេះតើលោកពូយកទៅធ្វើអីមុនគេលោកពូអេហើយចុះក្រុមហ៊ុនអូនឯងមិនដឹងឲ្យសួរមែនអូនអាលុយរបស់គេចង់ទៅធ្វើអីធ្វើទៅអូបាទអាជាសែលោកពូបាទចឹងតើលោកពូមានអារម្មណ៍យ៉ាងណាដែរដែលលោកពូបានពិសាស្រាបៀយើងខ្ញុំបាទអូអារម្មណ៍អូនអឺអារម្មណ៍ផឹកធម្មតាអូនអត់មានអារម្មណ៍អីផងទេអូអត់ទេលោកពូចេះចឹងថាចង់សួរលោកពូថាពេលលោកពូពិសាទៅតើរសជាតិវាយ៉ាងម៉េចដែរអូអាយចង់និយាយពីរសជាតិអូនអើសួររសជាតិសួរអារម្មណ៍ទៅវិញអូនអើបើថារសជាតិពូនិយាយតាមត្រង់ទៅបាទរសជាតិផឹកអត់ឆ្ងាញ់ទេអូនចាញ់ទឹកគ្រួយអើទឹកគ្រួយផ្អែមជឿអើបើថាមិនជឿអាយសាក់មើលអូចប់ចឹងតើជាចុងក្រោយលោកពូមានអ្វីផ្ដាំផ្ញើទៅបងប្អូនអ្នកដែលចូលចិត្តញ៉ាំពិសាស្រាបៀអាលេលុតយើងខ្ញុំលោកពូអឺអើជាចុងក្រោយពូសូមផ្ដាំផ្ញើទៅបងប្អូនទាំងអស់អ្នកដែលចូលចិត្តផឹកស្រាបៀអាលេលុតនេះអើបាទហើយបើថាផឹកឲ្យមានពេលមលាផងអូនហើយថាផឹកក៏ប្ររឿងគេហើយបើថាផឹកច្រើនពេលយ៉ាត់ពុតវាយវើយអូបាទអរគុណលោកពូបាទហើយសូមអរគុណបាទសូមជម្រាបលាបាទ